បាទជំរាបសួរបងប្អូនគ្នាបាទសាច់ឆ្វេងគោលចងបាទលោកគ្រូ AI កូនពណ៌សជាមួយនឹងសេតឹមស្តង់ដាបាទឡាយគប់ពណ៌ខ្មៅបាទសូមបងប្អូនគ្នាជួយទស្សនាបាទនឹងការវិលុករបស់ AI ទាំងអស់គ្នាបាទនឹងបងប្អូនគ្នាសូមបាទបងចំពោះបងប្អូនដែលបាទនិយមគ្រប់គ្រងបាទនឹងការធ្វើបាយវីដេអូរបស់ខ្ញុំសូមភ្លេចជួយចុច like share និងសម្រាប់បងប្អូនជនជាកាហ្វេលើកទឹកចិត្តបងបងអាចជូនបានតាមកណនី ABX ខ្ញុំទៅសេនៅ caption នឹងផងដែរសូមអរគុណទុកជាមុននេះបងបងបាទសូមទស្សនាបាទដើម្បីជាប្រយោជន៍សម្រាប់សិក្សាក៏ដូចជាការកម្សាន្តរបស់គ្នាបងបងអញ្ចឹងកន្លែងនេះបងអនឡាញគាត់ឡើងគោលបាទមកខាងក្រៅបាទអាចចាប់ផ្ដើមស៊ីផ្ដាច់នៅកន្លែងនេះបាទស៊ីអញ្ចឹងកន្លែងនេះគាត់មានជំរើសត្រី2និងសេះ1បាទគាត់យកត្រីខាងក្នុងស៊ីចេញក្រៅបាទសេះទឹមដែលស៊ីស៊ីបែបហ្នឹងខ្ញុំខ្លះៗខ្ញុំឃើញ AI ស៊ីអញ្ចឹងដែរបងបាទខ្លះៗស៊ីបែបនេះប៉ុន្តែបងអនឡាញបាទគឺគាត់ស៊ីបែបនេះដែរនេះអាចចោះបាទបើការវិលុកបាទដាក់អង្គបាទដាក់អង្គដូចគ្នាបងអនឡាញស៊ីបាទអាចស៊ីបើកបងអនឡាញរត់ទស្សនាទៀតបងចាំមើលទៅការវិលុករបស់ AI បែបណាខ្លះណែអះឡើងនាងអោបាទទៅត្រីទៅត្រីបាទកន្លែងនេះអត់ខ្វល់ទេបងកន្លែងនេះធម្មតាយើងយើងបិទកន្លែងនេះគឺតែមល្អណាប្រៀបល្អណាបងណាអត់ខ្វល់ទៅបាទទៅបាទទៅទល់វ៉ាវលើកទូកឲ្យលើកទូកដែរអូថយគោលើបើកផ្លូវគោថយគោបាទឲ្យរត់សិនទូកកន្លែងនេះសេរីច្រើនជើងតិចណាកន្លែងសេរីជើងខ្ញុំខ្ញុំខ្ញុំទៅលឿនតិចសិនណាដល់ហើយពិសេសឡើយនេះកន្លែងនេះបោកបងអត់មានអីចងទេណាបងណាតែទូកមានចងបងតែអត់អត់ចងគេឡើងគោលដេញសេះស៊ីស៊ីណែទូកណែមកចាប់ទេបាទទូទូនេះចាប់រត់ទៅវិញស៊ី2វិញបាទសេះដូរគោលទេណាបងអូអត់ស៊ីត្រីខាងក្នុងទេបងស៊ីត្រីខាងក្រៅផ្លូវទូកដោយមែនទែនបាទបោះសេះអត់ទាន់ធ្វើអីទេបាទស៊ីនាងស៊ីទៀតចូលនាងតត្រីទៀតមិញបងអនឡាញឡើយនេះគៀបមួយមួយមួយសិនណាបាទបោះសេះឡើងទៅលើបាទឡើយនេះស្មុកស្មាញតិចបាទលើឡើយនេះបោកអុយស៊ីគាត់ចង់ស៊ីបែបនេះដែរបាទលើកក់សេះហ៊ានទៅស៊ីគេស៊ីសេះនេះវិញទេយកសេះស៊ីគេស៊ីទូកអញ្ចឹងមានកាត់សេះមុនឬក៏មិនបងឡាញស៊ីដែរបាទដាក់ទូកត្រៀមត្រៀមត្រៀមអោះបងឡាញគាត់ភ្លាត់នៅកន្លែងនេះយកសេះស៊ីសេះសល់ទូកប៉ុន្តែអាចអត់ស៊ីទេបងបាទអុកមួយវិញបាទស៊ីត្រីឌីងទូកទូកដប់នេះបងសុទ្ធតែផ្លូវបាទបលែងតែត្រីនេះមកគ្រាប់ស៊ីអុកទៅណាត់តំណែងតែអត់ទេបងអើយសុខចិត្តដប់ដប់ហើយមិនស៊ីទៀតទុំជួបហើយបងរត់អត់ស៊ីទេសុខចិត្តឡើងគោលណានេះឆ្កយទៅចងត្រីចេះតែមានណាឡើងគោលមកឡើងក៏គាត់អត់ស៊ីទៀតចាប់យល់មែនតើកន្លែងនេះក៏បាទតែអាចក៏មិនស៊ីទៀតមិនអុកមែនតាបាក់យល់បាក់យល់បាក់យល់ណាស់ឥឡូវនេះវាស៊ីអកមានតែមួយកន្លាងាកហ្នឹងណែដាក់ទូកចាប់តែចេះមកត្រៀមអុកមកទូកនេះឬក៏មិនបងបាទអុកកន្លែងនេះបាទទុកគិតយកទូកយកមកដាក់ចុងក្តារវិញបាទងាកអត់បានទេងាកវាយបន្ទូកងាប់ជាប់ស្ដាច់ដដែលអូលយមួយយ៉ាងមកនេះបាទខ្ញុំនេះអុកថែមម្សេះបាទថែមមកទូកអស់លីងចប់បាទមកគ្នាបាទវីដេអូឃ្លីបនេះខ្ញុំជូនមានប៉ុណ្្នឹងជូនមកទស្សនាកម្សាន្តនេះពេលយប់នេះបាទក៏ដូចជាសម្រាប់ការសិក្សាផងដែរសូមភ្លេចបាទជូនកាហ្វេលោកបងដេកតាមរយៈកណី AVX ខ្ញុំទៅ Caption សូមអរគុណសូមជម្រាបលាជួបគ្នាបន្តក្រោយទៀត។